មានប្រចាំសង្កាត់ណាមកខ្ចីលុយសេដ្ឋីប៊ូមឲ្យខ្ចីចឹងខ្ចីស្រួលចៃស្រួលចៃស្រួលដល់ទៅពេលយើងយកទៅប្លង់ដីបាច់ផ្ដិតមេដៃយើងអាងយើងធំតាហើយតាផុតតាកំណត់តាពីរថ្ងៃរឹបអូសយកដីឯងទៅហងខ្ញុំភ្លើមកប៊ុំមានចឹងបានគេខ្លាចខ្ញុំតាដែលថ្ងៃនេះកូនចៅវាទៅទាលុយគេអស់មកខ្ញុំភ្លើមលោយើងអាញ់ទៀតអាកំពូលអ្នកមានលុយប្រាក់សម្បត្តិស្ដុកស្ដាំដីស្រែរកតាមិនខ្វះលុយតើគាត់លុយគាត់ល្អដីស្រែគាត់មកកណោអើយកអត់ខ្វះខ្ញុំក៏ចាស់គាត់អើអញ្ចឹងហើយអាមកក្បាលទៀតយ៉ាអានេះមកអានេះចេញមកចាប់មកអាស្អីអាឈឺខ្ញុំឈឺហើយអាឈឺស្អីឈឺច្បាស់ឈឺហើយខ្ញុំជឿសាក់ស្ទាបសក់ខ្ញុំឡើងទុនអាប្រភ្លឺតែសក់វាទុនណាណាសក់រឹកដូចដែកវាជួយបែរដាក់សក់សក់មុខអត់មានជាសីអាវាអត់បានមួយទឹកទាំងព្រឹកឯងក្តៅស្អុះស្អាប់ទាំងអស់អាជាអេអានេះល្អវាល្អវាចេះដឹងគុណដាក់ចាំវាសើទូចបានមួយទឹកចាអាសៃជាក់ហ្នឹងឯងអេពួកអាប្រភ្លឺកសែងអញជូតមុខម៉ែអាចយកទៅជូតជើងចូលទៅជូតជើងមានទឹកអីមកអញជូតជើងតាវាម៉ែអញជូតជើងឯងបាទងាប់អញអើអញជូតដល់ខ្វះពួកអាម៉ែឯងមុខម៉ែសំជូតជើងយកអូឡូអូឡូអញថៃត្រូវឆ្នោត1000ដើមអូយឯងពិបាកចិត្តណាស់ត្រូវឆ្នោតរហូតតែយើងអាឡប់ហើយអាឡប់បានណាអីហាក់ទៅណាគេធ្វើធ្វើចរិតវាមើលមុខស្មើធ្វើឆ្នោត1000ដើមគេលោតគេសប្បាយទៅភ្លើបភ្លើងត្រូវឆ្នោត1000ដើមអាពីរលេខបានបាន70000អា70000មិនលុយចាក់អស់200000អូយភ្លើបភ្លើងអញស្មានតែលុយអាគ្រឿនអញរងឯងប្រាប់ឯងគឺអញរងថ្ងៃអញនៅលើលបងទាំងអស់ហ្នឹងតែថាអ្វីសម្រាប់អញនៅលបងទាំងអស់អើអញ្ចឹងអញហ្នឹងគាត់ល្អអូអាដល់អ្វីនឹងអញគាត់ទាំងអស់អាអញហ្នឹងហើយលើអញហ្នឹងហើយដីលោអញក៏នៅគាត់ផ្ទះអញក៏នៅគាត់ដីស្រែមិនក្រឹបអស់យោអស់លើគាត់ទាំងអស់អាចងល់អញក៏ប្រមុនអញក្រណាក្រមែនតែមកឥឡូវមកនៅជាមួយអ្នកមាននៅតែអញក្រដែរអញ្ចឹងមកពីឯងស៊ីភាក់ខែអញខំផឹងហោអីផ្សេងឥឡូវអញឲ្យឯងទៅទាលុយអានេះនៅមាត់ទលេនេះឲ្យទាបាននៅទាមិនបានអង្ការយើងទៅទាហ្នឹងឃើញដីផ្ទះគេនៅលើផ្ទះដីធម្មតាដីធម្មតាប្លង់ផ្ទះប្លង់ដីដល់ពេលខែទឹកឡើងមកមិនដែលផ្ទះទៅបាត់នៅទៅទាណាអត់រត់ណាឯងយកស៊ីប្រភ្លើងឯងខូចបើសិនអានេះនៅមាត់ទលេឯងធៀមស្នឹងទុកបោះផ្ទះធ្វើមើលគូអាប្រភ្លឺខ្ញុំចាំចោកផ្ទះផ្ទះបងឯងហើយបងមួយគាត់ខ្ចីសំងយើង100តោនទៅចាក់ម៉ងខ្មោចគេនោះឥឡូវលេខជាបតុងហើយរមរងថាចាក់ធ្វើម៉ងមនុស្សរស់វិញអាម៉េចហើយអាម៉េចឥឡូវគេអត់មានលុយអីសងយើងទៅបតុងបាទបែកបាក់ងាប់អញអើយអញគួរអានឹងខ្ចីទេតែអញឃើញវាមានការ៉ាសាំងឲ្យគាត់ខ្ចីទៅអីវាមានការ៉ាសាំងមានអីច្រើនឲ្យវាខ្ចីឯងការ៉ាសាំងអីឃើញដាក់មុខលក់មុខផ្ទះ2ដបហ្នឹងអូនអាពីដបនឹងសាំងវាទុកឲ្យភ្លក់ហ្នឹងភ្លក់អាហ្នឹងសុតអត់ភ្លក់សាំងអាហ្នឹងឥឡូវវាបើកហាងណាសម្រាប់ប្រសដាច់ហិតថ្ងៃណាទៅផឹកស៊ីឡៃវាម្ដងទៅទៅគឺយកលុយដូចគ្នាផឹកនេះចិត្តស្រួលអាហើយថ្ងៃហ្នឹងស្ងាត់ស្ងៀមហ៎បើសុបាយចិត្តអីគេបើក្រស្ងៃហេវាស្ងាត់ដល់ឃើញអ្នកខ្ចីលុយដូចសក់មួយដងអស់ដងមកនេះប្រងព្រៀនណាអើអីយ៉ូទៅបងទៅណាយាយអានេះទឹកល្បីងាប់ទឹកដូចរដងក្រោតទៅមកខ្ចីលុយដូចរដងបងដៃខ្ញុំខ្ចីលុយខ្ញុំមកនឹងខ្ចីលុយមិនធ្វើអីទេខ្ញុំមានអីខ្ញុំសប្បាយតែគ្រឿនខ្ញុំសប្បាយគ្រឿន
មកខ្ចីគេខ្ញុំឃើញស្រួលហ្នឹងស្រួលគាត់គ្នាចាំបាច់ទៅខ្ញុំអីចុះហត្ថលេខាណាក់អីណាទៅខ្ញុំទៅកន្លែងជំនាគីស្អីណាមីក្រូអីជិះទៅដល់ហាងគួយចាំលេខរៀងហើយដាក់ដៃទឹកអីបាញ៉ៃលោគេផោងប៉ិនប៉ិននេះខ្ញុំស្ដាប់ខ្ញុំជិតមកជួបផងឯងល្អណាស់គាត់ជួបខ្ញុំគេអត់ប្របាក់ញ៉ៃផ្អែមល្ហែមទេហ្នឹងចៃ100000កាតែ70000ហ្នឹងមានអីខ្លាំងមានអីខ្លាំងទេហ្នឹងដល់ពេលខ្ញុំរត់បាត់ទៅមានអីគួរព្រោះតាំងបើខ្ញុំមកចៃខ្ញុំដែរប្រាត់មេដៃខ្ញុំពាក់ដល់ពេលទៅរត់រត់ទៅប៉ះផ្លង់ដីផ្លង់ទៀកនៅក្នុងផ្សិតជាក់យើងឯងចាអត់បញ្ហាឯងប្រាត់មេដៃនឹងយកតែមកឡើយមកយកលុយចឹងមកដូចរត់ដងដូចរត់ដងយកលុយយកលុយខ្លៃបោកកំរងផ្កាអឺអានឹងទៅជួជើងហើយមានកញ្ញោបែរឡូវតើតើបងរៀបលៀមកលៀមណាដូចរត់ដងយកលុយមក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 មកមកមិញឯងសាឡូអត់ទោះមិញញ៉ៃអាល្អណាស់ដាក់មើលឃើញណាមើលមានអីមកឲ្យរាប់លុយឲ្យធំទៅមើលរាប់លុយដល់ចឹងតែខ្ចីគេតាំងពីយូរហ៎មែនណាឯងឃើញទេយើងយើងខ្ចីលុយគេយើងមិនជួយយកមកហឺហាតនុយណាយើងខ្ចីមកយើងបរិចមុខលបរោសៀឥឡូវមុខលបយើងកាក់កបគាត់តែបរិចមុខលបពីមគាត់ណលក់តែបលែសបានសិតក្រាស់100វាមិនគួរជឿជួយខ្ញុំចិត្តឲ្យចោលមួយលេងហ៎ឲ្យចោលមួយលេងហើយលុយចោលប្រមាថលុយម៉ែឯងប្រមាថលុយលុយខ្មោចលុយមិនទេហ៊ានហែកអីខ្មោចតាមែនទេហ៊ានហែកអីអញខំយកងប់បានកសោមរោងឈួតទេបានលុយខ្មែរលុយខ្ញុំលុយខ្មោចឯងយកលុយអើទៅណារុយណែនាំមកខ្ចីលុយហ្មងវាមិនខ្ចីអីអូនអើយអត់ទេមិនខ្ចីទេគាត់មកប្រាប់ចាប្រាប់អីគេផ្ទះជវែងនៃធ្លាប់ឃើញរដងហ្នឹងអើនៅរដងដីធ្លីហ្នឹងអើគេយកអស់ហើយអើហើយមកយកតាមពុទ្ធអីមកយកមកទាំងអញមករកអីមើលសុំនៅក្រោមក្រែនឹងផងអូតើយូមានមកឲ្យស្ដាប់សន្ធឹកខ្ញុំមកខ្ញុំចង់និយាយវាយូហើយកុំមកឲ្យមកស្ដាប់សន្ធឹកក្រែយើងអូនខ្ញុំចង់និយាយវាយូអារឿងខ្ចីលុយនឹងអាក្រូចប្រាប់ឯងលុយយើងមិនមែនឃើញខ្ចីគេស្រួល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 ហើយទៅដឹងថាតើខ្ចីយើងលុយខ្ចីខ្ចីយកមកធ្វើអីធ្វើមាសមាសពាក់តើខ្ចីលុយរបស់អាចរកចំណូលបានទៅសងគេវិញអត់អត់បានទេខ្ចីខ្ញុំថាឥឡូវការទៅចាប់ដល់ទៅចាឲ្យពេលគេអស់ទៅមកថាការខ្ចីទៅប្រយ័ត្នប្រយែងអស់ខ្ចីការខ្ចីគេដាច់ខាត់គឺទៅដល់សងគេតែគេថាមិនសងគេគឺទៅប៉ណីខ្មាស់គេចូលតឡាកាអស់ទ្រព្យសម្បត្តិអស់ហើយនៅឥឡូវឥឡូវលេងខ្មាស់ហើយអស់ហើយចុះចុះលបងឯងខ្ចីលុយគេទៅធ្វើមាសពេលមិនលក់មាសសងគេវិញទៅអស់ហើយហើយលក់ឲ្យមិនសងគេមានទាន់រួចណាពួកកាមឥឡូវក៏ហូរឥឡូវតាមយថាកម្មលបងឯងទៅបដាំបលែជាមួយខ្ញុំមួយអីទៅណាថ្ងៃក្រោយឲ្យដឹងទៅបដាំកូនបដាំចៅបដាំបងបងខ្ញុំនឹកឃើញអ្នកចិត្តខាងលបងជាមួយនេះ